ទឹកជំនន់បានសម្លាប់មនុស្ស14នាក់នៅភាគខាងជើងឥណ្ឌូនេស៊ីយ៉ាងហោណាមនុស្ស14នាក់បានស្លាប់2នាក់រងរបួសនិង8នាក់ទៀតកំពុងតែបាត់ខ្លួននៅក្នុងខេត្តម៉ាលូគូភាគខាងជើងនៃប្រទេសឥណ្ឌូនេស៊ីកាលពីថ្ងៃអាទិត្យបន្ទាប់ពីទឹកជំនន់យ៉ាងគំហុកបានបើកការវាយប្រហារខេត្តនេះបង្កផលប៉ះពាល់ដល់មនុស្សរាប់ពាន់នាក់ទីភ្នាក់ងារគ្រប់គ្រងគ្រោះមហន្តរាយរបស់ឥណ្ឌូនេស៊ីបានដឹងថាទឹកជំនន់ដែលបង្កឡើងដោយភ្លៀងធ្លាក់ខ្លាំងចាប់តាំងតែពីថ្ងៃសៅរ៍មកបានបំផ្លាញផ្ទះចំនួន10ខ្នងយ៉ាងធ្ងន់ធ្ងរខូចខាតធនស្រាលរាប់សិបនិងខូចខាតហេដ្ឋារចនាសម្ព័ន្ធផ្សេងៗទៀតនៅក្នុងទីក្រុងធើណានគណៈមានការព្យាករណ៍ថាភ្លៀងធ្លាក់ខ្លាំងអាចនឹងបន្តនៅប្រហែលថ្ងៃខាងមុខនេះថែមទៀត BNPBក៏បានព្រមានឲ្យអ្នកស្រុកមានការប្រុងប្រយ័ត្នពោះនឹងធ្វើតាមការណែនាំរបស់អាជ្ញាធរលើបញ្ហាគ្រោះទឹកជំនន់ជាបន្តបន្ទាប់ជាមួយគ្នានេះដែរ BNPB ក៏បានដាក់ពង្រាយក្រុមការងារដើម្បីជួយជម្លៀសជនរងគ្រោះនិងស្វែងរកដើម្បីជម្លៀសជនរងគ្រោះដែលរងគ្រោះដោយការរអិលបាក់ដីនិងកំទេចកំទីដែលហូរកាត់តាមរយៈទឹកជំនន់ដែលកំពុងបន្តបើកការវាយប្រហារកាលពីខែឧសភាវិញគ្រោះទឹកជំនន់នៅបំណាក់ដីនៅខេត្តស៊ូម៉ាត្រាភាគខាងលិចឥណ្ឌូនេស៊ីបានសម្លាប់មនុស្សជាង60នាក់ស្របពេលដែលពិភពលោកកំពុងជួបប្រទះនូវបញ្ហាការប្រែប្រួលអាកាសធាតុដ៏ធ្ងន់ធ្ងរមិនត្រឹមតែឥណ្ឌូនេស៊ីប៉ុណ្ណោះទេប្រទេសផ្សេងៗទៀតដូចជាប្រទេសបង់ក្លាដេសឥណ្ឌាក៏កំពុងប្រឈមទៅនឹងបញ្ហាទឹកជំនន់ដ៏ធ្ងន់ធ្ងរដែលបណ្ដាលឲ្យមនុស្សរាប់ម៉ឺននាក់ប៉ះពាល់ដូចគ្នាជាចុងក្រោយបាទសូមជម្រាបលាប្រិយមិត្ត